ឧត្តមស្នេហ៍តោម៉ៅច័ន្ទមធុរិតស្នើដល់មហាជនបញ្ឈប់ការវេជ្ជញែករូបថតលោកសាន់តាខេអេតក្រោយរឿងរ៉ាវលោកសាន់តាខេអេអ្នកផលិតមាតិកាក្នុងបណ្ដាញសង្គមថតរូបបន្សំរូបនៅមុខរូបសំណាក់សេះសមុទ្រក៏បានធ្វើការសុំទោសជាសាធារណៈព្រមទាំងបានដឹងពីកំហុសរួចមកសុំទោសដោយផ្ទាល់ជាមួយអាយដាមម៉ៅធនិនអភិបាលខេត្តកំពតរួចរាល់ក៏មានបណ្ដាភេទមួយចំនួនវេជ្ជញែកមិនចេះដាច់នៅរូបភាពនេះជាបន្តបន្ទាប់ទៅបណ្ដំស្នេហ៍តោម៉ៅច័ន្ទមធុរិតស្នងការនគរបាលខេត្តកំពតបានស្នើដល់មហាជនឲ្យបញ្ឈប់ការវេជ្ជញែកបន្តទៀតនេះបើយោងតាមការបង្ហោះក្នុងភេទផ្លូវការរបស់ស្នងការដ្ឋាននគរបាលខេត្តកំពតបានលើកឡើងបែបនេះថា Download ថ្នោត App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបបានលើកឡើងបែបនេះថាសំណុំពរបងប្អូនបញ្ឈប់ការវេជ្ញញែកអំពីបញ្ហានេះតទៅទៀតព្រោះបញ្ហានេះត្រូវបានដោះស្រាយបញ្ចប់រួចរាល់ហើយចំពោះរូបទាំង3សុទ្ធតែមិនសមរម្យទាំងអស់ក៏ប៉ុន្តែសូមបងប្អូនទាំងអស់គ្នាពិចារណាដោយខ្លួនឯងថាតើរូបថតទាំង3នេះវាមានអ្វីដែលមើលទៅមានលក្ខណៈអាហាពាមិនសមភ្នែកនិងមិនមានសីលធម៌សម្រាប់សង្គមជាតិយើងយើងខ្ញុំមិនមានការតឹងរឹងរឹតបន្តឹងឬមានបំរាមក្នុងការមកថតរូបលេងនៅរូបសំណាក់សេះសមុទ្រឬនៅតំបន់ទេសចរផ្សេងៗក្នុងខេត្តកំពតនោះទេយើងខ្ញុំមានតែអរគុណបងប្អូននៅទូទាំងប្រទេសដែលបានអញ្ជើញមកលេងកំសាន្តនៅខេត្តកំពតរបស់យើងសូមបងប្អូនទាំងអស់គ្នាពិចារណានិងគិតដោយខ្លួនឯងថាអ្វីសមរម្យនិងអ្វីដែលមើលទៅមិនសមរម្យផងដែរ